ប្រឹងឌឺឃើញខ្ញុំចាញ់គួរឲ្យកោតខ្លាចនឹងមនុស្សមានចិត្តរឹងចាបេងដូងបងសើពីវ័យក្បត់ស្រីមិនខ្លាចរអាយល់ថាសប្បាយមែនទេឃើញគេយំគេអង្វរគិតថាល្អសម្រាប់ខ្លួនទើបប្រឹងធ្វើខ្លួនរៀបរឹកអស់ខ្ពស់ហួងមេទាំងភ្នែកស្រីប៉ុន្មាននាងដែលហោប្រុសមិនចង់បានទួញស្រាយក៏បងមិនខ្វល់សុំមួយនាទីសុំសួរបងបានទេមួយម៉ាត់ចុងក្រោយចង់ឲ្យបងជួយឆ្លើយឲ្យអង្គការងឿងឆ្ងល់ក្នុងបេងដងស្រីមួយជីវិតស្មងស្នេហាឬអីទើបប្រឹងធ្វើបាបចិត្តស្រីទំលាប់អាប់ប្រៃដល់ពេលណាឃើញគេយំគេអង្វរគិតថាល្អសម្រាប់ខ្លួនទើបប្រឹងធ្វើខ្លួនរៀបរឹកអស់ខ្ពស់ហួងមេទាំងភ្នែកស្រីប៉ុន្មានអ្នកដែលហូប្រុសមិនចង់បានទួញស្រាយក៏បងមិនខ្វល់សុំមួយនាទីសុំសួរបងបានទេមួយម៉ាត់ចុងក្រោយចង់ឲ្យបងជួយឆ្លើយឲ្យអង្គការងឿងឆ្ងល់ក្នុងបេងដងស្រីមួយជីវិតស្មងស្នេហាស្លាប់ឬអីទើបប្រឹងធ្វើបាបចិត្តស្រីទំលាប់អាប់ប្រៃដល់ពេលណាឆ្លើយបានតែមិនចាំងចាញ់ល្មមឈប់បំពេញចិត្តក្បត់សាមានឬស្យារៀនសាស្នាហាស្មងមួយតើបានទេជីវិតស្មងស្នេហាបានម្ដងតើស្លាប់ឬអីទើបប្រឹងធ្វើបាបចិត្តស្រីទំលាប់អាប់ប្រៃ